តិចអីមិនអីទេហើយបើកូនអ៊ីកាប់ហ្នឹងគឺជាមួយទូតអង់គ្លេសអត់ យីសា នាំចវ៉ាន់ចូលប្រទេសហ្នឹងអាណាអូនិយាយចាំមកទាំងពីកូនឆ្លាក់មកដល់ចៅគឺខ្លឹមហ្មងគ្រួសារហ្នឹង កូនវ៉ាន់កូនតាប់អាហ្នឹងតាំង នឹងកន្លែងទៅដេកហូតែ ទឹកទឹក ចាអាចៅពីរអ្នកហ្នឹងក៏បកែហ្នឹងដែរ ទៅ ក៏បកែហើយក៏ได้ខត់ទេ ឥឡូវមានហត់អីទៀតចូលណាគេតាប់ធូរឡើយ ចា ខ្លួនណាថាវាដើរមកវិទ្យាវិញវាដើរកាត់មុខផ្ទះអត់ចូល បែកូនវឿនមួយឆ្នាំ100000នៅអង់គ្លេសនិយាយអូខ្លាំងបន្តិចកូនស្រីទៅស្វីហើយផងទៅស្វី បានលុយវាអា ទៅទៅស្វីសកោមិនអង់គ្លេសហើយមកខ្មែរទៅណាត្រឡប់ទៅស្វីសទៀតទៅ រៀនយកអីទៅខ្លាំង យកទៅបណ្ឌិត ហើយចេញ អរេរៀននៅនៅអង់គ្លេសធ្វើបញ្ញាបត្រ តែតែទិញយកកំពុងទិញយក ដល់ហើយ